សម្តេចនាយកជូហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី13ខែមិថុនាឆ្នាំ2023នេះបានអនុញ្ញាតឲ្យលោកគ្រូសានសុជាចូលជួបសម្ដែងការគួរសមនៅគេហដ្ឋានរបស់សម្ដេចក្នុងក្រុងតាខ្មៅខេត្តកណ្ដាលនៅក្នុងជំនួបសម្ដែងការគួរសមនោះក៏មានការអញ្ជើញចូលរួមពីនាយឧត្តមសេនីយ៍ខេសុមេតអគ្គស្នងការរងនគរបាលជាតិផងដែរដែលលោកជាអ្នកណែនាំលោកគ្រូសានសុជាទៅជួបសម្ដេចនាយកដោយផ្ទាល់លោកគ្រូសានសុជាបានថ្លែងប្រាប់សារព័ត៌មានថាក្នុងជំនួបសម្ដែងការគួរសមនេះការមានភ្លាមភ្លាមនៅពេលដែលលោកអញ្ជើញមកដល់ប្រទេសកម្ពុជាដើម្បីធ្វើលិខិតឆ្លងដែននឹងអត្តសញ្ញាណប័ណ្ណសញ្ជាតិកម្ពុជាពលគឺមិនមែនជាការក្រងទុកធ្វើអ្វីនោះឡើយដោយសារតែរវល់ជួបសម្ដែងការនឹករលឹកជាមួយក្រុមគ្រួសារនិងសាច់ញាតិលោកគ្រូសានសុជាមិនបានផ្ដល់ប័ណ្ណសម្ភារអ្វីច្រើននោះឡើយនាយឧត្តមសេនីយ៍ខេងសុមេតដែលបានអញ្ជើញចូលរួមក្នុងជំនួបសម្ដែងការគួរសមផងដែរនោះបានប្រាប់សារព័ត៌មានថាសម្ដេចនាយករដ្ឋមន្ត្រីបានបង្ហាញការពេញចិត្តចំពោះការផ្សព្វផ្សាយព្រះធម៌អប់រំចិត្តរបស់លោកគ្រូសានសុជាសម្ដេចនាយករដ្ឋមន្ត្រីបានលើកទឹកចិត្តលោកគ្រូសានសុជាបន្តការផ្សព្វផ្សាយធម៌អប់រំចិត្តនេះបន្តទៅទៀតបើតាមឧត្តមសេនីយ៍ខេសុមេតបានបញ្ជាក់ថាក្នុងជំនួបនោះមិនមានការជជែកអ្វីច្រើនពីការសួរសុខទុក្ខនិងការជជែកពីរឿងផ្សព្វផ្សាយព្រះធម៌នោះឡើយនាយឧត្តមសេនីយ៍ខេសុមេតបានអះអាងថាក្នុងជំនួបនោះมันមានការជជែកដល់ការផ្ដល់ទូនាទីឬឋានៈអ្វីមួយដល់លោកគ្រូសានសុជាក្នុងជួររាជរដ្ឋាភិបាលនោះឡើយសូមបញ្ជាក់ផងដែរថាលោកគ្រូសានសុជាបានបួសរៀនព្រះធម៌ក្រោមម្លប់ព្រះពុទ្ធសាសនាអស់រយៈពេលជាង30ព្រះវស្សាលោកគ្រូទទួលបានប្រជាប្រិយភាពខ្ពស់ពីប្រជាពលរដ្ឋបរិស័ទតាមរយៈការផ្សព្វផ្សាយព្រះធម៌អប់រំចិត្តនិងការបញ្យលបកស្រាយអំពីព្រះធម៌លោកគ្រូសានសុជាបានលាចាកសិក្ខាបទកាលពីថ្ងៃទី21ខែឧសភាឆ្នាំ2023កន្លងទៅនេះដោយការលាចាកសិក្ខាបទរបស់ព្រះអង្គគឺនាំឲ្យមានការសោកស្ដាយយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋបរិស័ទដែលធ្លាប់បានស្ដាប់ការបញ្យលបកស្រាយព្រះធម៌ទោះបីជាបានលាចាកសិក្ខាបទតែលោកគ្រូសានសុជានៅតែបន្តការរក្សាសិក្ខាបទជាបាសកហើយបន្តផ្សព្វផ្សាយព្រះធម៌ដដែលហើយសូមផ្ទុះដល់សម្ដេចទទួលជាតោងលោកសឡុងដេតមន្ត្រីគណៈបកភ្លើងទៀននៅថ្ងៃទី13មិថុនានេះបានចេញវីដេអូមួយដើម្បីសុំទោសសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាប្រធានគណៈបកប្រជាជនហើយលោកបានប្រកាសផ្ដាច់ខ្លួនពីបុគ្គលសមរង្ស៊ីព្រមទាំងស្នើសុំចូលរួមក្នុងជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាតាមរយៈវីដេអូនោះលោកសឡុងដេតបានបញ្ជាក់យ៉ាងដូចនេះថាទង្វើរបស់កូនចៅកឡុងមកកូនចៅសូមអភ័យទោសហើយចាប់ពីថ្ងៃនេះទៅកូនចៅសូមផ្ដាច់ខ្លួនពីបុគ្គលសមរង្ស៊ីជាមួយគ្នានេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈ Telegram បានទទួលនូវការសុំទោសរបស់លោកសឡុងដេតហើយសម្ដេចថែមទាំងស្នើដល់ក្រសួងយុតិធម៌និងដើមបណ្ដឹងបញ្ចប់រឿងក្តីដែលលោកសឡុងដេតបានរិះគន់ការប្រកួតព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នៅកម្ពុជាផងដែរសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់យ៉ាងដូចនេះថាដោយដឹងនៅកំហុសលោកសឡុងដេតបានធ្វើការសុំទោសដោយមានក្នុងវីដេអូនេះដោយសម្ដីខ្លួនបានដឹងកំហុសនិងបានសុំទោសជាសាធារណៈខ្ញុំស្នើដល់ក្រសួងយុតិធម៌ធ្វើការជាមួយដើមបណ្ដឹងនិងតុលាការដើម្បីបញ្ចប់រឿងក្តីនេះតាមវិធីដែលអាចធ្វើទៅបានដូចជាការដកពាក្យបណ្ដឹងឬលើកលែងការចោទប្រកាន់សូមជម្រាបថាក្រោយការសុំទោសរបស់លោកសូឡុងដេតគឺសម្ដេចតេជោហ៊ុនសែនបានទម្លាយថាលោកកំពុងរត់គេចខ្លួនហើយសម្ដេចតេជោបានហៅមន្ត្រីគណៈបកភ្លើងទៀនរូបនេះត្រឡប់មកវិញដើម្បីត្រៀមខ្លួនឡើងតុលាការរឿងក្តីពាក់ព័ន្ធបញ្ហានយោបាយពីព្រឹត្តិការណ៍ស៊ីហ្គេមថ្លែងពេលបន្តចុះជួបសំណេះសំណាលជាមួយគណៈកម្មការកម្មការនីរោងចក្រជិត 20,000 នាក់មកពីរោងចក្រសហគ្រាសចំនួន11កំពុងដំណើរការជីវកម្មនៅរាជធានីភ្នំពេញសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាលោកសូឡុងដេតមិនអាចចេញទៅក្រៅប្រទេសបានឡើយព្រោះមានដីកាពីតុលាការហាមចេញក្រៅប្រទេសដោយសារត្រូវគេប្តឹងរឿងនយោបាយបង្ខូចពាក់ព័ន្ធព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ
សម្ដេចថាលោកសឡុងដេតរត់ទៅថៃក៏សម្ដេចស្នើសុំថៃបញ្ជូនត្រឡប់មកខ្មែរវិញដែរជាមួយគ្នានេះពេលអញ្ជើញចុះជួបសន្និសីទជាមួយគណៈកម្មការ16,000នាក់នៅខាងខេត្តកណ្ដាលកាលពីថ្ងៃទី10មិថុនាសម្ដេចនាយករដ្ឋមន្ត្រីធ្លាប់បានព្រមានលោកសសឡុងដេតនិងបន្តប្រកាសថាសម្ដេចមិនអត់អោនឲ្យជនណាដែលមានទំនាក់ទំនងជាមួយលោកសមរង្ស៊ីនោះឡើយយោងតាមខ្លឹមសាររបស់សម្ដេចនាយករដ្ឋមន្ត្រីលើបណ្ដាញ Telegram គឺលោកសសឡុងដេតបានប្រជុំជាមួយមន្ត្រីគណៈបកភ្លើងទៀននៅខណ្ឌដូនពេញខណ្ឌ7មករាខណ្ឌទួលគោកនៅថ្ងៃទី3ខែមិថុនា2023បើតាមប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីបកប្រឆាំងត្រូវបានគេទុកផ្លូវឲ្យដើរច្រើនហើយប៉ុន្តែពួកគេតែងតែបំផ្លាញបកកាន់អំណាចសម្ដេចនាយកចាត់ទុកការចង់បំផ្លាញបកកាន់អំណាចប្រៀបបីដូចជាបកប្រឆាំងកំពុងសម្លាប់ជីវិតនយោបាយខ្លួនឯង។